고난 내 세월 잃어버린 자녀 찾아 온 인류를 품기 위해 세워주신 천일국 작품 승리하심에 천지 만물 하나 되니 부모님 사랑을 품고 세상 향해 나아가라 당당히 일어나 대만이라는 섬나라는 자아가 너희들은 세계를 보아서 참 부모님의 섭리 가운데 중심 인물로서 세계를 지도하는 지도자로서 아름답게 성장해 주기를 바란다. 일어나 주저하지 마라. 영사여 하늘 부모님 모신 일
하여 경례해. 바로. 네, 은혜로운 효. បច្ចុប្បន្នបាទសូមសម្ដែងនៃការគោរពចំពោះលោកហើយជាមិសៃតុកអនុប្រធានអង្គការ UPF ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនិងប្រទេសជប៉ុនជាទីគោរព. Please give the high respect to Mr. Gammon, the president of FFWPU in Thailand. Mr. Burupat, the president of the Cheong Training Center. Lok Bathe, the team of Kai UPF, Cheong Phumphe Battambang. Adam Swan Sapir, the team of Phu Duk Nong, Ong Sakhakam, the Mau Pi Khat, the team in Jay. Adam Lok Kim Tiu, Samachuk Rong Sakhat. Adam Lok Kim Tiu, Lok Mutsai, Dai Chi. Samachuk, Samachika, like Ong Sakhasala. Adam Lok Kim Tiu, Lok Mutsai, the mean what the mean of three to pop, Chitty Garok, Nang Chitty Matrai. Hani, Tang Nim Aoi, Ong Sakhakam. ចំបាត់សូមមានចំណាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងអង្គសិក្ខាសាលារយៈពេល២ថ្ងៃដែលជាអង្គសិក្ខាសាលាប្រកបដោយការឆុងឆាន់និងមានអត្តន័យសម្រាប់អង្គសិក្ខាសាលាសម្រាប់អង្គសិក្ខាកាមនៅថ្ងៃនេះមុននឹងឈានដល់ការមានចំណាប់អារម្មណ៍ចំបាត់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គការ UPF ដែលបានបង្កើតកម្មវិធីសិក្ខាសាលានេះជូនដល់ថ្នាក់ដឹកនាំនៃខេត្តបន្ទាយមានជ័យដែលដឹកនាំដោយអាដាមសវណ្ណសុភីបានយល់ច្បាស់អំពីគោលបំណងក៏ដូចជាពុទ្ធិតទទួលបានអនុពុទ្ធិល្អៗនៅក្នុងអង្គសិក្ខាសាលានេះនឹងសូមថ្លែងអំណរគុណចំពោះការទទួលស្វាគមន៍យ៉ាងកក់ក្តៅចំពោះអង្គសិក្ខាកាមរយៈពេល២ថ្ងៃនៅក្នុងការចូលរួមសិក្ខាសាលានេះពេលនេះ អខ្ញុំបានមានចំណាប់អារម្មណ៍ជួបមកឲ្យអង្គសិក្ខាកាមដែលជាសមាជិកក្រុមប្រឹក្សាខេត្តដែលជើញមកពីខេត្តបន្ទាយមានជ័យរយៈពេល២ថ្ងៃនេះយើងឃើញថាសិក្ខាសាលាបានផ្ដល់នៅចំណេះដឹងល្អៗជាពិសេសអ្វីដែលគួរឲ្យកត់សម្គាល់គឺផ្ដល់ឲ្យអ្វីដែលឲ្យយើងដឹងថាអ្វីទៅជាបុគ្គលសន្តិភាពនិងគ្រួសារសន្តិភាព នៅក្នុងអង្គសិក្ខាសាលាយុទ្ធពីថ្ងៃគឺជាអង្គសិក្ខាសាលាដ៏ពុះពេញទៅដោយធម៌ពលនៃការចងចាំរបស់អង្គសិក្ខាកាមទាំងមូលជាពិសេសគឺឲ្យយើងដឹងនៅគម្រូបភាពពាក់ព័ន្ធជាមួយនឹងគ្រួសារសន្តិភាពនិងបុគ្គលសន្តិភាពដើម្បីឲ្យឈានបានដល់ពិភពលោកសន្តិភាពទាំងមូលគឺក៏ចេញពីសង្កត់ភាពបុគ្គលគ្រួសារសង្គមប្រទេសនិងឈាន ទៅរហូតដល់ពិភពលោកមានសន្តិភាពនៅក្នុងអង្គសិក្ខាសាលាយុទ្ធពីថ្ងៃគឺឆ្លុះបញ្ចាំងឲ្យឃើញច្បាស់ឲ្យយើងយល់ចូលជ្រាបអំពីបុគ្គលសន្តិភាពនិងគ្រួសារសន្តិភាពដើម្បីថ្លែងទៅជាបុគ្គលសន្តិភាពនិងគ្រួសារសន្តិភាពនៅក្នុងនោះយើងទទួលបានពីអង្គសិក្ខាសាលារួមមានដូចតទៅទី1ឲ្យយើងបានចូលជ្រាបអំពីគោលការណ៍សកលគឺជាគោលការណ៍សន្តិភាពរវាងចិត្តនិងកាយ ច្បាស់ណាស់បើសិនជាចិត្តនិងកាយមិនមានភាពបលឹងនឹងគ្នានោះយើងសមបញ្ជាក់ឲ្យឃើញច្បាស់ថាការដឹកនាំរវាងចិត្តនិងកាយគឺមានសារៈសំខាន់ទី2ត្រូវមានក្តីសប្បុរសនិងផែនការសម្រាប់ជីវិតឲ្យបានច្បាស់លាស់នៅក្នុងនាមជាយុវជនក៏ដូចជាថ្នាក់ដឹកនាំដើម្បីឈានទៅរកភាពជាអ្នកដឹកនាំទទួលបានសន្តិភាពទទួលបានបុគ្គលជាគំរូយើងត្រូវមានក្តីសប្បុរស ដោយជាអង្គការជាពិសេសជាឧទាហរណ៍ជាដើមដែលយើងឃើញអង្គការជាពិសេសមានក្តីសប្បុរសចាប់តាំងពីបង្កើតរហូតមកដល់ពេលនេះគឺអង្គការជាពិសេសបានទទួលបានភាពជោគជ័យនិងផ្លែផ្កាគួរឲ្យកត់សម្គាល់ទី3ការធ្វើអំពើល្អអាដាមបានទទួលលោកលោកស្រីអង្គសិក្ខាសាលាទាំងមូលនៅត្រង់ចំណុចនេះអង្គសិក្ខាសាលាបានដាស់តឿនស្មារតីអង្គសិក្ខាកាម គឺឲ្យយើងធ្វើអំពើល្អស្អាងចិត្តឲ្យមានចិត្តល្អជាពិសេសគឺការធ្វើល្អដោយមិនទៀមទីអ្វីមកវិញទី4ត្រូវមានការគិតឲ្យបានល្អច
ចំណុចនេះគឺអង្គសិក្ខាសាលាបានបង្រៀនក៏ដូចជាមានជាសារដាស់តឿនសម្រាប់ឲ្យអង្គសិក្ខាកម្មទាំងអស់ជាពិសេសក្នុងនាមខ្ញុំជាយុវជនឲ្យយើងមានការគិតឲ្យបានល្អពីព្រោះការគិតអំណាចក្នុងការគិតនេះគឺសំខាន់មានការគិតល្អការសម្រេចចិត្តល្អការធ្វើល្អនោះនឹងទទួលបានលទ្ធផលល្អចំណុចបន្ទាប់ទី5ត្រូវមានក្តីស្រឡាញ់ ក្តីស្រឡាញ់នេះគឺជារឿងដែលមិនអាចកាត់ថ្លៃបានជាក្តីស្រឡាញ់មួយដែលយើងរៀនសូត្រពីអង្គការ UPF ដែលលោកបានបង្កើតព្រឹត្តិការណ៍របស់ចារនិងការចងចាំនៅពេលនេះគឺកាត់ចិត្តក្តីស្រឡាញ់ជាពិសេសក្តីស្រឡាញ់ដែលបានកត់ត្រានៅក្នុងប្រវត្តិសាស្ត្រគឺក្តីស្រឡាញ់មកដល់មូលហ្វាដល់មូលដែលមានបានចែងនៅក្នុងទស្សនវិស័យរបស់អង្គការ UPF ក្តីស្រឡាញ់ដែលអង្គសិក្ខាសាលាបានផ្តល់ឲ្យអង្គសិក្ខាកម្ម រយៈពេល2ថ្ងៃនេះគឺយើងទទួលបានឲ្យយល់ឲ្យកាន់តែច្បាស់អំពីក្តីស្រឡាញ់មានក្តីស្រឡាញ់មានបំណងក្នុងការផ្តល់ឲ្យយើងទាំងអស់គ្នាចងចាំនូវក្តីស្រឡាញ់របស់អង្គការ GPF មកកាន់សិក្ខាកម្មនាពេលនេះចំណុចទី6 សេចក្តីស្រឡាញ់ពិតគឺជាសេចក្តីស្រឡាញ់នៃការផ្តល់ឲ្យដោយគ្មានលក្ខខណ្ឌ គឺជាសេចក្តីស្រឡាញ់ដែលហ៊ានប្រថុយជីវិតអស់អំពីចិត្តអស់អំពីបេះដូងជាពិសេសក្តីស្រឡាញ់ដែលឲ្យនិយមន័យថាយើងស្រឡាញ់អ្នកជិតខាងឲ្យដូចជាខ្លួនឯងស្រឡាញ់សត្រូវស្រឡាញ់ក្តីស្រឡាញ់ដែលអង្គសិក្ខាសាលាបានផ្តល់ឲ្យអង្គសិក្ខាកម្មរយៈពេល2ថ្ងៃនេះអាដាមលោកជំទាវលោកលោកស្រីថ្នាក់ដឹកនាំនៃអង្គការ UPF មុននឹងបញ្ចប់ខ្ញុំបាទសូមសម្ដែងនឹងការអរគុណយ៉ាងខ្លាំងលែង ចំពោះអង្គការ UPF ជាពិសេសគឺនៅពាក្យស្លោកមួយដែល Father Moon បានផ្តល់ជាគំរូភាពសម្រាប់នៃការចងចាំក្នុងនាមយើងជាយុវជនក៏ដូចជាអង្គសិក្ខាសាលាដែលបានចូលរួមនៅក្នុងសិក្ខាសាលាជាពេល2ថ្ងៃនេះគឺជាពាក្យមួយដែលចងចាំ Father Moon បានបង្កើតវប្បធម៌ថ្មីដើម្បីទទួលបាននូវការរួមរស់បង្កើតជាសន្តិភាព នេះគឺជាអ្វីដែលអង្គសិក្ខាកម្មបានទទួលរយៈពេល2ថ្ងៃដែលជាការចងចាំក្នុងនាមខ្ញុំជាសិក្ខាកម្មជំនួសមុខអង្គសិក្ខាកម្មនៅពេលនេះមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនិងសូមអរគុណសម្រាប់អង្គការ UPF ហើយនឹងសង្ឃឹមថានឹងមានឱកាសចូលរួមជាថ្មីម្ដងទៀតជាមួយនឹងអង្គការ UPF ខ្ញុំបាទសូមប្រសិទ្ធពរជ័យនិងជូនពរថ្នាក់ដឹកនាំនៃអង្គការ UPF ឲ្យបងប្អូនទាំងលោកលោកស្រីទាំងអស់ឲ្យជួបពរទាំងឡាយ 5 ប្រការ 3 ឃ្លៀងឃ្លាតឡើយសូមអរគុណបាទសូមអរគុណច្រើនបាទឯកឧត្តមលោកមេស្នាដែលជាសមាជិកក្រុមប្រឹក្សា